សួស្តីអ្នកនរគ្នាវិលមកជួបគ្នាទៀតហើយថ្ងៃនេះខ្ញុំមានកលិសខ្លីៗដើម្បីបង្ហាញឲ្យទាំងអស់គ្នាគឺតូចតាចទេប៉ុន្តែអ្នកបាជាអ្នកទាំងអស់គ្នាដែលខ្លះក៏ចង់ដឹងដែរព្រោះនេះនេះជាកលិសអូខេអ្នកទាំងអស់គ្នាតែមើល YouTube ស្ដាប់ជំនឿពី YouTube ហើយចង់បានចម្រៀងឬក៏វីដេអូពី YouTube ចឹងឧទាហរណ៍ថានេះគឺចម្រៀងអានេះគឺចម្រៀងដែរមិនដែរវាជាសាច់ភ្លេងយ៉ាតែមានជាប់ license ចម្រៀងខ្មែរអីជាដើមនេះខ្ញុំចង់បានបទចម្រៀងអញ្ចឹងយកទៅចាក់ក្នុងទូរស័ព្ទអញ្ចឹងហើយនឹងចង់ download វាជា MP3 គឺនៅកាតាមកុំព្យូទ័រវាមាន file download នេះ download manager នេះ click download មកវីដេអូ musicអានកន្លែងទៅຕົកអូខេនេះដោនឡូតបានតែវីដេអូទេនេះយើងដោនឡូតអានៅក្នុង YouTube គឺអា file ដែលយើងផ្លេនវាជា file វីដេអូហើយយើងចង់ convert វាទៅជា file MP3 គឺយើងត្រូវមក website មួយនេះនេះ website នេះចាប់មកយើងនឹងមកយើង copy នេះ copy អា link នេះក្នុង YouTube មកហើយយកមក paste នៅក្នុង website page មួយនេះហាក់ហើយគេ convertចាំបន្តិចគេមកហើយនេះអញ្ចឹងយកជា MP4 ឬ MP3 ហើយកូនដើមរបស់យើងគឺយកជា MP3 អញ្ចឹងចុច download អូខេនេះវា download មកហើយស្ដាប់ download មក6មេចាប់ហើយនេះយើងបាន MP3 មួយនេះឈ្មោះវាតែយើងដោនចាញ់ពី YouTube មកចាប់ទៅ110 play play នេះគឺអត់ចាប់ license ទេចាប់ copyright ទេនេះមើលតែត្រូវអត់នេះទៅមើល10អូខេដល់លើទូរស័ព្ទដៃក៏អ្នកទាំងអស់គ្នាអាចធ្វើបានដែរអឺនៅចូលក្នុងនេះធ្វើក្នុងទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមើលតែខ្ញុំអាចបានធ្វើក្នុង Android ទេខ្ញុំធ្វើក្នុង iOS Mirror screenគឺ iPad របស់ខ្ញុំគឺយើងទៅយកចម្រៀងពីក្នុង YouTube បោះចាក់ស្ដែងអូខេចម្រៀងខ្មែរខ្ញុំចាំប្រោចម្រៀងខ្មែរខ្លីៗ
Chiang Mai. Okay, đây ta vòng mẹ là nó gì play play nhạc tránh nhưng tôi sẽ đó thì này một thọ bọt này bộ pha trên máy trên bài xuống dưới một nâng dừng một trò chô linh bảo vệ này copy linh nó trên tập nông bọc xài dừng vĩnh nhà bọc xài đấy tha hạ linh nâng tập mô chất convert cái này bộ pha Chiang Mai còn nông à cầm lựa so các mẹ bạch qua lại cái tôi à này cái kênh download đi kìa và tầm ba bộ này là phải android cái số mà đến download hai số rồi khoảng mình click download cho chặt hai youtube từ subscribe video hoặc nhầm phong channel phù riêng và con okay.